ថ្ងៃនេះយើងរៀនប្របាបតកតងគ្នាទៀតហើយប្របាបតកតងគ្នាបានថាប្របាប A ប្រសព B ទៀតហើយរៀនប្រើរូបមន្តទៀតហើយតែយើងសិក្សាក្នុងករណីក្របលុកឡាក់យើងយកក្របលុកឡាក់មកបោះឥឡូវគ្រូបោះក្របលុកឡាក់ម្ដងពីរណាបោះម្ដងពីរកាលណាបោះម្ដងពីរបោះម្ដងពីរវាចេញយ៉ាងគេណាវាអាចចេញច្រើនបែបណាក្នុងរូបយើងនេះវាចេញ2ចេញ5បានវាមិនមែនចេញ2ចេញ5វាអាចចេញច្រើនរបៀបណាកាលណាចេញច្រើនរបៀបនេះយើងតែងតែចង់ដឹងករណីករណីអាចរបស់វាតើមានប្រមាណបែបទៅដែលចេញកាលមុនយើងបានសិក្សាហើយនៅក្នុងបន្សំនោះគឺយើងសិក្សាថាណាវាចេញតែវាចេញ1 1 1 2 1 3 1 4 1 1 6ឬអាចចេញ2 2 1ជាងអាក្របទី1ឥឡូវវាចេញ1យើងអាចទៅអញ្ចឹងក្របទី1ចេញ2វាអាចទៅអញ្ចឹងចឹងទាំងអស់សរុបទៅគឺប្រមាណករណីសរុបទៅយើងឃើញយើងឃើញ30យើងឃើញ36ករណីមានន័យថាករណីអាចស្មើនឹង36ករណីចុះឥឡូវយើងមានចំណោទអីចំណោទលើដើម្បីដឹងចំណោទគ្រូបកើតគ្រូបកើតថាឥឡូវអាហ្នឹងសម្គាល់ថាផលបូកស្មើនឹង7ផលបូកស្មើនឹង7មិនមែនផលបូកស្មើនឹង7ដូចជាករណីនេះមាន2មាន5បើវាមិនមែនជារមាន2មាន5វាអាចមាន3មាន4ជួនកាលវាអាចមាន1មាន6តែអស់ហ្នឹងថារផលបូកស្មើនឹង7 B នេះថាក្របមួយចេញលេខ5នេះដូចករណីនេះមានក្របមួយចេញលេខ5ជួនកាលអានេះចេញលេខ5ក៏បានជួនកាលចេញលេខ5ទាំង2ក៏បានឃើញទេអញ្ចឹងយើងចង់រៀបរាប់មើលតាA និង B នេះវានីមួយនីមួយនេះព្រឹត្តិការណ៍នីមួយមួយវាមានប្រមាណករណីមានបានករណីឥឡូវសំណួររបស់យើងគេសួរថាអីគេសួរថារោគប្របាបរោគប្របាបដែលផលបូកស្មើនឹង7ណែប្របាបផលបូកស្មើនឹង7ខ្ញុំសេនេះអានឹងបាននេះដែរ A រោគប្របាប A រោគប្របាប Aរោគប្របាអាដោយដឹងណែដោយដឹងថាមានក្របមួយចេញ5ដោយដឹងថាអានេះកើតមុនអញ្ចឹងគឺ B រោគប្របាអាលើ B ឃើញណាយើងដឹងថានេះកាលណារោគប្របាហ្នឹងគឺមានន័យថាយើងប្រកាសជាប្រើប្របាតកតងគ្នាទីដែរឬក៏ប្របាមានលក្ខខណ្ឌគឺថារោគប្របាប A មានលក្ខខណ្ឌថា B អី B កើតមុនអញ្ចឹងដើម្បីរោគប្របាបរបៀបនេះដើម្បីរោគប្របាបរបៀបនេះយើងតែបង្កើតប្របាប A ប្របាប B ប្របាប A ប្រសព B ទើបយើងអាចគណនានឹងបានលើខ្ញុំបង្កើតនេះកើតសូរ A A នេះផលបូកស្មើ7ធម្មតាផលបូកស្មើ7មានច្រើនណាវាអាចមាន2 5 5 2 3 4 4 3ឬក៏1 6 6 6អញ្ចឹងយើងមើលយើងអាចមានអញ្ចឹងអាចមានអញ្ចឹងទៀតអាចមានអញ្ចឹងទៀតអញ្ចឹងខ្ញុំបង្កើតទាំងអស់យើងបង្កើតអានឹងទៅយើងឃើញថាបើខ្ញុំបង្កើតអញ្ចឹងយើងឃើញថានេះ A នេះផលបូកស្មើ7មានប្រមាណមាន6កណ្ដីនេះកណ្ដី6កណ្ដីបើមាន6ករណីនេះជាករណីស្របចុះនេះករណីអីករណីអាចនេះគឺ36អញ្ចឹងប្របាបនេះគឺស្មើអី
មិនសេនេះប្រដាប់ស្មាន6ចែកបានចែក36ចែក36ចែក36ចុះនេះវិញ B នេះគេថា B មានក្របមួយចេញលេខ5គឺ1 5 6 2 5 7 3 5 8 4 5 9 5 5កាន់តែល្អពួកគេថាចេះគេថាមានក្របមួយចេញលេខ5ចង់និយាយថាអាច2ចេញ5ក៏បានឲ្យតែមាន1ចេញ5ក្នុងគណិតវិទ្យាភាសានេះពិបាកស្ដាប់តិចអញ្ចឹងយើងទៅចំណាំថាគេថាមានឲ្យតែមាន1ចេញ5នេះន័យនេះចង់ថាឲ្យតែមាន1ចេញ5បើ2ចេញ5ពីរក្របចេញ5ក៏បានដែរអានេះក៏ចាត់ទុកថាមាន1ចេញ5ដែរព្រោះគេអត់មានបានបញ្ជាក់ថាក្របមានតែក្របមួយគត់ក្របមួយគត់ដែលចេញ5បើគេដាក់ន័យចៀតអញ្ចឹងគឺដាច់ខាតមិនអាចអានេះយើងបោះចោលតែគេថាមានគេបើគេប្រើន័យទៅលាយគឺមានក្របមួយចេញ5អញ្ចឹងយើងអាចប្រើ5ខ្ញុំបញ្ជាក់ម្ដងទៀតស៊ីសង clear ទេ clear គេថាមានតែក្របលុកលាក់មួយទេដែលចេញ5នោះគឺបែរណាអានេះយើងអត់យកទេអញ្ចឹងហើយយើងឃើញមានប្រមាណយើងឃើញមាន11ករណីកាលណាមាន11ករណីប្របាបាស្មើប្រមាណប្របាបាគឺស្មើនឹង11លើអីលើ36 11លើ36 11លើ36ហើយអាប្រសពបេអាប្រសពបេយើងមើលមានធាតរួមមាននេះនេះក៏មានប៉ុណ្ណឹងអានេះក៏មានប៉ុណ្ណឹងអញ្ចឹងករណីស្របស្មើប្រមាណករណីស្របឲ្យស្មើនឹងមាន2ករណីអញ្ចឹងប្របាបាគឺ2លើអី2លើ11 2លើ11 2លើ36 2លើ36នៅករណីអាចស្មើនឹង36ករណីស្របស្មើនឹង2ប្របាបា2លើ36ឥឡូវយើងមានប្របាបគ្រប់ហើយគឺប្របាបអីនេះប្របាបអីយើងមានប្របាបអានេះយើងមានប្របាបអានេះយើងមានប្របាបបេយើងមានប្របាបប្រសពទៅទៀតយើងមានប្រសពបាបប្រសពទៅទៀតអញ្ចឹងយើងអាចរកអីយើងអាចរករូបមន្តបានហើយយើងអាចប្រើរូបមន្តអាប្រសពបេបានហើយឃើញណាយើងអាចប្រើយ៉ាងម៉េចឥឡូវយើងសន្មតថាហ្នឹងជាអីយើងសន្មតថាហ្នឹងជាប្របាបដែលបោះបានអាដោយលក្ខណ្ឌដោយដឹងថាលក្ខណ្ឌគេថាម៉េចបេកើតមុនអញ្ចឹងយើងប្រកាសជាប្រើរូបមន្តបេប្រសពអាខ្ញុំអត់ប្រើអាប្រសពបេទេពួកខ្ញុំប្រើបេប្រសពអាដោយសារខ្ញុំប្រើអញ្ចឹងវាទៅជាផលគុណអីពួកគេចង់បាននេះគេចង់បាននេះគេចង់រកអានេះអញ្ចឹងយើងប្រើអាហ្នឹងខ្ញុំយកនេះតួទី1អញ្ចឹងវាទៅជាប្របាបបេគុណនឹងPA ដោយលក្ខណ្ឌថា B កើតមុនខ្ញុំអត់ប្រើ AB ទេដោយសារតែខ្ញុំសមត្ថកម្មគេឲ្យប្របាប B គេចង់រកហ្នឹងគេចង់រកហ្នឹងបើយើងដាក់ A មុនគេទៅជា B លើ A ពួកគេអត់ដឹងអត់សួរ B លើ A បងគេសួរ A លើ B អញ្ចឹងបានខ្ញុំដាក់ B ប្រសព A B ប្រសព A និង A ប្រសព B មានអីខុសគ្នាវាដូចតែគ្នាហ្នឹងអញ្ចឹងឥឡូវយើងស្គាល់តម្លៃក្នុងចំណោមហ្នឹងយើងស្គាល់ហើយស្គាល់ណាខ្លះPB ស្គាល់នៅ PB ស្គាល់ហើយយើងមើលទៅឃើញប្រមាណនេះ11លើ
11លើ36ស្គាល់ហើយចុះនេះស្គាល់អត់នេះនេះស្គាល់ហើយគឺអីគឺ2លើគឺ2លើ36គូសេបឲ្យច្បាស់2លើ2លើ2លើ36អញ្ចឹងនៅសល់តែ1ទេដែលយើងត្រូវទាញរោនេះសល់នេះសល់នេះសល់នេះនេះនេះយើងត្រូវរោអាហ្នឹងដើម្បីរោអាហ្នឹងយកអានេះចៃអានេះទៅយកអានេះចៃអានេះទៅហើយគុណនឹងចម្រាស់អានេះទៅយើងឃើញហ្នឹងយើងឃើញតម្លៃវាឥឡូវគេម៉ូតឃើញតម្លៃវាសម្រួលទៅវាឃើញអីចុងក្រោយឃើញលទ្ធផលឃើញ2អីឃើញ2លើ11លទ្ធផលឃើញ2លើ11ប្របាប់នោះ2លើ11យើងគិតជាភាគរយតើឥឡូវយើងមិនចង់គិតក្បាលទេ2លើភាគរយមិនគិតភាគរយក្បាលទេគ្រាន់តែមានន័យថាក្នុង11ហ្នឹងយើងមានតែ2ឱកាសទេឱកាសយើងមានតែ2តិចទេតិចតិចភាគរយតិចណាយើងប៉ាន់ស្មានភាគរយតិច11ក្នុង11យើងមានតែយើងមានតែ2ឱកាសទេដែលអាចសម្រេចថាបោះបានបោះបាននោះឥឡូវខ្ញុំសួរថាចេះសួរថាចុះអបមាបើគេគេសួរតាមតែប៉ណ្ណេះទេគេសួរថារោប្របាប់ដែលបោះបានផលបោកស្មាន7ដោយគេលុបអាក្លៀនចោលគេអត់ចង់ប្រើក្លៀននឹងទេអត់ចង់ប្រើក្លៀននឹងញ៉ៃញ៉ៃបើសួរតាមប៉ណ្ណឹងមានអីប្របាប់បើសួរតាមប៉ណ្ណឹងយើងដឹងថាប្របាប់វាស្មាមកបើសួរតាមប៉ណ្ណឹងប្របាប់ដែលបោះធ្វើម៉េចឲ្យអត់បានអីឲ្យបានផលបោកស្មា7ញ៉ៃទេអញ្ចឹងយើងដឹងនេះអានេះអានេះករណីស្របស្មាមកស្មានឹង6ករណីមាន6ករណីហើយករណីស្របក្នុងចំណោមបានក្នុងចំណោម36ករណីអញ្ចឹងប្របាបវាគឺយក6ចែក36ងាយទេបើគេសួរប្របាបអញ្ចឹងបើសួរប្របាបនេះគឺយកអីគឺ3 6ចែកនឹងអីចែកនឹង36ចែក36ត្រូវជាស្មាមកស្មានឹងសម្រួលគឺ1លើ1លើ6បាននេះថាក្នុង6ហ្នឹងយើងសង្ឃឹមយើងអាចមាន1ករណីមាន1ឱកាសទេមែនស្រួលណាបោះ6ដងបើនិយាយថាបោះ6ដងអាចមានម្ដងចេញជាងថាយើងបោះទៅមិនមែនបាន2 5ទេយើងបោះទៅមិនមែនបាន2 5បោះចេះចេញអមាចេញ1យើងក៏ចាញ់ចេញ2 1ក៏ចាញ់ចេញ3 1ក៏ចាញ់ចេញ4 1ក៏ចាញ់ចេញ5 1ក៏ចាញ់ចាញ់ទៅអត់ចេញអានេះបានយើងឈ្នះអញ្ចឹងក្នុង6ដងយើងមានឱកាសតែម្ដងទេចង់មានន័យអញ្ចឹងមានន័យអញ្ចឹងចង់ឲ្យសិស្សពេលទៅរោប្របាបហើយបានលទ្ធផលហើយមិនមែនបានលទ្ធផលហើយយកបន្ទួយបានលទ្ធផលហើយទៅដឹងក្នុងចិត្តថាក្នុង1លើ6ហ្នឹងបានទេថាក្នុង6ហ្នឹងយើងមានឱកាសតែ1ទេបាទនេះបោះ6ដងប្រហែលជាអាចចេញម្ដងទេនេះជាយើងតែធ្វើឲ្យយើងដឹងក្នុងចិត្តថាអញ្ចឹងអានេះក្នុងធ្វើឲ្យយើងមានកម្រិតធ្វើឲ្យយើងមានផែនការថាណែវារំងំវាអញ្ចឹងនេះជាការដែលយើងក្រោមຕົកបានជាការបោះតែមែនជាការបោះម្ដងអាចចេញក៏បានដែរអាចចេញបោះម្ដងអាចចេញក៏មានដែរអានឹងជាការវាហេងណាបានតែជាទូទៅគេថាវា6ហ្នឹងមានតែ1ទេដែលអាចចេញជាចៃដន្យអាចចេញនោះអញ្ចឹងយើងប្របាបដែលគេពេលប្រឡងគេអត់សូវចេញថារោប្របាបដែលបោះបានស្មើនឹង7គេអត់ដែរចេញមួយមួយឯងទេគេតែចេញឲ្យមានលក្ខណ្ឌគេសួរដល់រោប្របាបដែលបោះបានព្រឹត្តិការមួយឧទាហរណ៍ដោយដឹងថាណែដោយដឹងថាព្រឹត្តិការមានព្រឹត្តិការមួយនេះកើតមុនរួចទៅហើយមានន័យថាបើឥឡូវថារោព្រឹត្តិការរោប្របាបនៃព្រឹត្តិការ A ដោយដឹងថាព្រឹត្តិការ B ចេញរួចទៅហើយអញ្ចឹងប្របាបប្រភេទនេះគេថាប្របាបមានលក្ខណ្ឌរោប្របាប A ដោយលក្ខណ្ឌថា B កើតមុនទៅហើយ
អញ្ចឹងហើយយើងតែងតែប្រើរូបមន្តនៃប្របាបមានលក្ខណ៍នេះប្របាបមានលក្ខណ៍នេះគឺរូបមន្តវាអញ្ចឹងរូបមន្តអញ្ចឹងចឹងយើងទៀមទាទៅដល់ដាកាណាមានប្របាបមានឃ្លាពីរជាប់គ្នាតាក់តងគ្នាអញ្ចឹងច្បាស់ជាគេប្រើរូបមន្តនឹងហើយរូបមន្តនឹងមានឯខ្លះទៅដឹងថាច្បាស់ជាមានរូបមន្តប្រសពហើយហើយត្រូវមានរូបមន្តប្របាប B ហើយហើយក៏ដើម្បីរូបប្របាប A នោះគឺទៅ A នឹងកើតក្រោយ B អញ្ចឹងរូបមន្តនេះយើងពាក់យើងឃើញថាយើងរោគច្រើនដងហើយរោគច្រើនដងហើយក៏នៅថាកម្មមន្តនៅក្នុងការបោះកៈឬក៏ក្នុងការមានភិរយឥឡូវមានក្របលកលទៀតមានអីផ្សេងផ្សេងទៀតអានឹងមានអីច្រើនណាស់តែយើងបត់បែនទៅតាមនឹងទៅអញ្ចឹងគ្រូបច្ចៈម្ដងទៀតពេលប្រឡងគេច្រើនតែចេញប្របាបព្រឹត្តិការណ៍ A និង B នឹង A និង B នេះគឺមានលក្ខណ្ឌមានលក្ខណ្ឌនេះគឺ A កើតក្រោយ B A កើតក្រោយ B យើងត្រូវប្រើរូបមន្តហ្នឹងឥឡូវសួរថាយើងមានរបៀបមួយទៀតអាចរត់ទេសួរថាឥឡូវ2លើ11ខ្ញុំចង់ដឹងខ្ញុំចង់ដឹងថាខ្ញុំចង់មានរបៀបមួយរយឲ្យខ្លីជាងនឹងរយឲ្យខ្លីជាងនឹងហើយឲ្យច្បាស់លាស់ជាងនឹងទៅទេរបៀបមួយទៀតមានរបៀបមួយទៀតរបៀបទី2របៀបទី2គេថាម៉េចឥឡូវគេថាឥឡូវយើងដឹងហើយដឹងថាយើងដឹងថាអាកើតមុនគេថាអាហ្នឹងគេដឹងថាព្រឹត្តលក្ខណ្ឌចង់ឥឡូវគេសួរថារោប្របាបអាដោយដឹងថា B កើតមុនគេថា B ហ្នឹង B កើតមុនអញ្ចឹងលក្ខណ្ឌ B កើតមុន B កើតមុនមានន័យថាម៉េចមានន័យថាច្បាស់ជាព្រឹត្តិការណ៍នេះគឺ B ហើយមានតែ B ទេ B នេះមានតែម៉េចមានក្របមួយចេញលេខ5អញ្ចឹង B កើតមុនយើងមានមើលករណីអាចមានមកមាន11ករណីមាន11ករណីគ្រូបញ្ជាក់មកទៀតតាមធម្មតាការបោះក្របលោកលៈករណីអាចមាន36ចឹងហើយមាន36ចឹងណាប៉ុន្តែដោយសារគេថាណែមានគេដឹងថាមានមួយចេញលេខ5គេដឹងមួយមានមួយចេញលេខ5អញ្ចឹងករណីអាចនេះកាត់បន្ថយហើយកាត់បន្ថយអាណាដែលអត់មានលេខ5ចេញកាត់បន្ថយណែកាត់បន្ថយទុកតែលេខ5នេះទុកតែអាណាមានលេខ5នេះករណីយើងកាត់បន្ថយទៅករណីយើងកាត់បន្ថយទៅករណីអាចនៅសល់ប៉ុណ្ណេះណែឃើញទេមាន11ករណីគ្រូបញ្ជាក់មកតែកាលណាប្របាបមានលក្ខណ៍ហ្នឹងបើយើងប្រើប្របាបមានលក្ខណ៍ហ្នឹងអញ្ចឹងករណីអាចត្រូវកាត់បន្ថយពួកគេដឹងថាមានលួចមើលដឹងថាមាន1ចេញ5ហើយអញ្ចឹងករណីអាចមាន11អញ្ចឹងសួរថាអញ្ចេះសួរថាករណីស្របហ្នឹងករណីស្របមានប៉ុន្មានករណីករណីស្របមានប៉ុន្មានករណីគេថាអញ្ចេះគេថាដោយសារថាគេថាតាមធម្មតាកាលណាបោះក្របលុកលាក់កាលណាអត់មានអីទាំងអស់ហ្នឹងកាលនេះស្របវាអញ្ចឹងវា36ឥឡូវគេថាដឹងថាមាន1ចេញ5អញ្ចឹងវាកាត់បន្ថយវា36នៅសល់11ក្នុងចំណោម11ហ្នឹងយើងសួរមើលក្នុងចំណោម11ហ្នឹងមួយណាដែលផលបូកស្មើ7ឥឡូវមើលបើយើងមើលមានណានេះ6តានេះ11 11 10 9 9 8 8មានតែករណីនឹងទេមានតែនេះទេដែលអីដែលផលបូកស្មើនឹង7អញ្ចឹងហើយយើងថាករណីស្របវាមាន2ករណីឃើញទេមាន2ករណីបើមាន2ករណីក្នុងចំណោម11ករណីអញ្ចឹងប្របាបវាទៅជាងាយបាត់ទៅហើយគឺយកអីយក2ចែកនឹង11
គឺងាយទៅហើយអញ្ចឹងខ្ញុំចង់បញ្ជាក់ថាក្នុងការរោបរោបាបនេះមានច្រើនរបៀបណាស់មានច្រើនរបៀបណាស់ដែលរោនឹងមិនមែនចាំបាច់ប្រើរូបមន្តទេមានរបៀបនេះក៏មានទៀតហើយនឹងមានរបៀបផ្សេងផ្សេងទៀតខ្ញុំចង់ឲ្យសិស្សត្រូវតែប្រើបញ្ញាញៀនពេលរោបានចម្លើយមួយហើយត្រូវតែរោចម្លើយមួយទៀតដើម្បីផ្ទៀងដើម្បីគូកងគ្នានឹងមានរបៀបច្រើនណាស់ហើយគ្រូនឹងបញ្ជាក់នៅពេលលំហាត់ក្រោយទៀតសូមអរគុណ